ជំរាបសួរសូមស្វាគមន៍មកកាន់មជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសា LLC មជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសា LLC យើងខ្ញុំមានការផ្ដល់ជូននៅសេវាបង្រៀនភាសាចំនួន3គឺភាសាអង់គ្លេសភាសាចិននិងភាសាថៃហើយព្រមទាំងថ្នាក់ត្រៀមប្រឡង IELTS ហើយនិងការធ្វើតេស្តសមត្ថភាព HSK ផងដែរអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរតោះយើងទៅមើលបន្ទប់របស់យើងទាំងអស់គ្នាសូមស្វាគមន៍មកកាន់ទស្សនវិជ្ជានៃថ្នាក់រៀនរបស់សាលា LLC យើងខ្ញុំដែលនៅក្នុងនេះដែរគឺជាបន្ទប់នៃថ្នាក់ភាសាថៃដោយសារដែលយើងបានឃើញនៅលើក្រាហ្វិកនោះគឺយើងមាននៅតួអក្សរមួយចំនួនហើយក៏ដូចជាការរៀបចំតុបតែងដោយការប្រើការនិងអ្វីផ្សេងៗដើម្បីធ្វើឲ្យបរិយាកាសនៃថ្នាក់រៀនហ្នឹងកាន់តែប្រសើរឡើងបន្ថែមទៅលើកម្មវិធីសិក្សារបស់យើងសប្តាហ៍ថ្ងៃយើងក៏មានការរួមបញ្ចូលនៅសកម្មភាពក្នុងថ្នាក់ផ្សេងៗដូចជាការលេងហ្គេមការសរសេរតាមអានការសន្ទនានិងការដើរតួអង្គរបស់សិស្សជាដើមហើយនេះគឺជាផែនទីនៅជាន់ផ្ទាល់ដីដែលមានបន្ទប់ចំនួន8ដែលបូករួមទាំងការិយាល័យព័ត៌មានបន្ទប់សៀងហៃប៉េកាំងទីក្រុងឡុងញូវយ៉កកัญจนបុរីទីក្រុងបាងកកនិងទីក្រុងឈៀងម៉ៃជាដើមអូខេហើយបន្តមកទៀតខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលបន្ទប់សមាធិបន្ទប់នេះផងដែរគឺជាបន្ទប់សមាធិហើយមូលហេតុដែលយើងបង្កើតបន្ទប់សមាធិនេះឡើងគឺយើងចង់ឲ្យសិស្សានុសិស្សទាំងអស់គាត់នាំគ្នាមកធ្វើការសមាធិដើម្បីឲ្យការសិក្សារបស់គាត់នឹងកាន់តែមានប្រសិទ្ធភាពបន្ទាប់ពីនឹងទៀតខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលបន្ទប់ប្រជុំអញ្ចឹងបន្ទប់ប្រជុំរបស់យើងហ្នឹងតាមពិតទៅវាមិនមែនតែគ្រាន់តែសម្រាប់ការប្រជុំរបស់បុគ្គលិកនៅកន្លែងនេះទេប៉ុន្តែការពិតទៅគឺជាបន្ទប់មួយដែលយើងនឹងផ្ដល់វាទៅឲ្យសិស្សនៅក្នុងករណីដែលគាត់មានសកម្មភាពនៅក្នុងថ្នាក់ផ្សេងៗដែលគាត់ត្រូវការទីធ្លាធំទូលាយហ្នឹងគឺយើងនឹងអាចឲ្យគាត់ប្រើបន្ទប់ប្រជុំនេះបានលក្ខណៈពិសេសរបស់បន្ទប់នេះហ្នឹងគឺដូចបន្ទប់តាំងសមាធិដែរគឺយើងមាននៅ slide ដែលវាចាំបាច់សម្រាប់ឧទាហរណ៍ថាគ្រូគាត់មានសកម្មភាពចង់ឲ្យសិស្សគាត់មកមើលរឿងអប់រំណាមួយជុំគ្នាអញ្ចឹងគាត់អាចប្រើបន្ទប់នេះបានអញ្ចឹងបន្ទាប់ពីនេះទៅគឺយើងនឹងទៅ language clinicអូខេនៅក្នុងនេះដែរយើងមាននៅទូសៀវភៅដែលមានការតាំងនៅសៀវភៅខ្លះៗដែលមានដូចជាសៀវភៅជាភាសាចិនជាភាសាថៃនិងជាភាសាអង់គ្លេសជាដើមសម្រាប់សិស្សគាត់មកអាចអង្គុយនៅទីនេះញ៉ាំកាហ្វេហើយក៏ដូចជាអាននៅសៀវភៅទាំងនោះដែរអ្វីដែលអ្នកទាំងអស់គ្នាបានឃើញនៅទីនេះវាកាន់តែពិសេសព្រោះវាគឺជា language clinic and consultancy អញ្ចឹងចំពោះ language clinic នេះដែរគឺយើងបង្កើតវាឡើងសម្រាប់ឲ្យសិស្សដែលគាត់ចង់ពិភាក្សាឬក៏មានចម្ងល់អីតាក់ទងទៅនឹងការសិក្សាភាសាទាំងភាសាចិនភាសាថៃនិងភាសាអង់គ្លេសហ្នឹងគាត់អាចមកទីនេះជួបជាមួយនឹងគ្រូហើយនឹងសួរពីបទពិសោធន៍ក៏ដូចជាមធ្យោបាយផ្សេងៗដើម្បីធ្វើឲ្យការសិក្សារបស់គាត់ហ្នឹងកាន់តែមានប្រសិទ្ធភាពជាងមុនអូខេដោយដែលអ្នកទាំងអស់គ្នាបានឃើញនៅលើផ្ទាំងនេះស្រាប់អញ្ចឹងក្រៅពីកម្មវិធីសិក្សាដ៏មានប្រសិទ្ធភាពរបស់យើងហើយក៏យើងមានការរួមបញ្ចូលនៅសកម្មភាពក៏ដូចជាព្រឹត្តិការណ៍ផ្សេងៗដូចជាការធ្វើម្ហូបជុំគ្នាការតស៊ូមតិជាសាធារណៈនិងការចូលរួមនៅសិក្ខាសាលាបន្ថែមពីនឹងទៀតហ្នឹងគឺយើងមានថ្នាក់
đâm đầm nằm chẳng thà đâm đầm nằm đấy cứ dương đừng miền kêu để quạt miền chủng liền khang cả sẽ cắm một bằng riêng sao đầm bay ao vô đăng ẩm pi cả đâm đầm nằm hoặc đại Chăm sóc ông con sầmรับการจำหน่ายเฟดอมินลำไรរបស់អ្នកទាំងអស់គ្នាដើម្បីទស្សនាវីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងឲ្យកាន់តែច្បាស់ពីមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសា LLC យើងខ្ញុំសូមកុំភ្លេចចុះឈ្មោះចូលរៀនទាំងអស់គ្នាហើយសង្ឃឹមថាខ្ញុំនឹងជួបអ្នកទាំងអស់គ្នាក្នុងពេលឆាប់ៗនេះបាយបាយ